នៅមានវគ្គបន្តទៀតចឹងហើយថ្ងៃនេះដើម្បីយើងបានជាលក្ខណៈមួយដែលថាបើកជាផ្លូវការសម្រាប់វគ្គទី2នេះដូច្នេះសូមគោរពអស់លោកស្រីដូចជា Michael Kiel ដែលមានវត្តមាននៅទីនេះដែលជាតំណាងរបស់ Country Director សម្រាប់ Peace Corps ដែលមានវត្តមាននៅទីនេះហើយក៏ដូចជាលោកគ្រូអ្នកគ្រូហើយបងក៏ដូចជាខាងភ្នាក់ងារ Peace Corps យុវជនភ្នាក់ងារ Peace Corps និងយុវជន VMC ទាំងអស់ដែលមានវត្តមានចូលរួមក្នុងវគ្គបណ្ដុះបណ្ដាលអំពីការអនុវត្តគម្រោងអំពីគម្រោងដែលមានការឧបត្ថម្ភពីភ្នាក់ងារ Peace Corps ដែលមានចាប់ពីឆ្នាំ2021រហូតមកដល់ពេលនេះហើយនឹងបន្តទៅមុខទៀតហើយ That's a hard time to keep people motivated to do this. And also now So we will like west like okay. So some students don't attend classes, students don't attend school. Or don't attend school because of family obligations. What do you think goes here? What? that's what I thought. And I noticed her. She always like had like such a big smile and said like she wants to participate. And, yeah, I hope that she comes back at